បទានុក្រមរៀនពាក្យនិងអត្ថន័យរបស់ពាក្យអនេះអពោវវវាស្មើនឹងវសម្រាប់ពីវដាក់សាអវហើយយោនេះយៈស្មើនឹងយោស្រៈយៈវវអានថាអវចឹងមកកណាត់ខាងមុខនេះគឺជាពួកអសំឡេងពួកអហើយមកកណាត់ខាងក្រោយនេះគឺសំឡេងពួកអហើយពាក្យនេះខ្ញុំជឿថាបងប្អូនអាចនឹងអានថាអវចឹងខ្ញុំក៏ធ្លាប់អានបែបនេះដែរគឺអវប៉ុន្តែបើយើងឆែកក្នុងវចនានុក្រមគឺគេដាក់ថាអវថ្នាក់ពាក្យជានាមតើអវមានន័យដូចម្ដេចអវអដាក់ស្អាវសម្រាប់ពីវអវថ្នាក់ពាក្យជានាមមានន័យថាអង្គរូបរូបរាងសនេះស័ក្តិឬក៏សស័ក្តិរខាងលើនេះគឺជារបាតស័ក្តិរពាងរាងកាយខ្លួនប្រាណចំណែកបែកឬចំណែកតូចធំនៃរូបកាយរូបរាងសរពាងរាងកាយខ្លួនប្រាណចំណែកបែកឬចំណែកតូចធំនៃរូបកាយឧទាហរណ៍អវតូចធំសរពាងកាយមានដៃជើងជាដើមអវតូចធំសរពាងកាយមានដៃជើងជាដើម